OK តោះបងអូនទាំងអស់គ្នាឥឡូវបងស្រីដែលគាត់ណាត់ខ្ញុំអឺមកពីអាមេរិកគាត់អញ្ជើញមកធ្វើសក់គាត់ហើយអញ្ចឹងសក់គាត់ពេលដែលដោះមកគឺសបែបនេះនេះបែបនេះហើយគាត់ទៅ highlight អញ្ចឹងសក់ហ្នឹងវាពីរបីពណ៌ផ្សេងគ្នាអញ្ចឹងណាអញ្ចឹងថ្ងៃនេះគាត់អញ្ជើញមកទទួលដាក់ពណ៌ឲ្យដូចស្កូវគាត់ហើយយើងនឹងធ្វើការដាក់ពណ៌ឲ្យដូចស្កូវគាត់ហើយគាត់យកកញ្ចប់នៃការព្យាបាល3ដងទៀតមុនគាត់អញ្ជើញទៅអាមេរិកវិញអញ្ចឹងយើងចាំតាមដានទាំងអស់គ្នាឲ្យសរសៃសក់បងស្រីស្ងួតហើសំពងសរសៃសក់បែបនេះបន្ទាប់ពីធ្វើការព្យាបាល3ដងធានាថាសក់គាត់នឹងនឹងអឺនឹងរៀបស្មើជាងនឹងលែងសំពងបែបហ្នឹងហើយសក់មានទម្ងន់សក់នេះគឺហើហ្មងណាបងប្អូនអរគ្នាគឺស្ងួតហើយហើហើយសំពងខ្លាំងមែនតើចាបន្ទាប់ពីយើងធ្វើការដាក់ពណ៌ជូនគាត់ហើយហើយយើងព្យាបាលជូនគាត់3ដងទៀតគឺសក់នឹងខ្ញុំធានាថានឹងធ្ងន់ហើយអាលងអាលាស់ចុះមកវិញតែម្ដងចាអញ្ចឹងយើងចាំតាមដានជាមួយលទ្ធផលទាំងអស់គ្នាបញ្ជាក់បងស្រីគាត់អញ្ជើញមកតាំងពីនាយសមុទ្រមកណានៅអាមេរិកគាត់អញ្ជើញមកដល់ហើយគាត់មកជាមួយនឹងម៉ាក់គាត់អញ្ចឹងសរសៃសក់គាត់ហ្នឹងគឺហើមសំពងហើយមានពណ៌ហើយស្ងួតខ្លាំងមែនតើអញ្ចឹងថ្ងៃនេះគាត់មកទទួលសេវាកម្មអ៊ុតព្យាបាលនៅហាងលក្ខណាសាឡនចាគាត់អញ្ជើញមកតាំងពីនាយសមុទ្រអញ្ចឹងយើងមើលជាមួយប្រភេទសៃសក់គាត់គឺស្ងួតខ្លាំងហើយមានពណ៌ជាពិសេសគឺពីមុខហ្នឹងគឺចាប់ដើមបែកចុងបន្តិចបន្តិចហើយអញ្ចឹងថ្ងៃនេះគឺគាត់មកស្រុកខ្មែរគឺគាត់ចង់ស្អាតត្រឡប់ទៅវិញចាអញ្ចឹងចាំតាមដានលទ្ធផលទាំងអស់គ្នាណាOK តើបងអូនអរគ្នាតាក់ទងជាមួយនឹងខែពីព្រឹកមិញណាបងអូនស្រីក៏អញ្ជើញមកពីនេះសមុទ្រជាមួយនឹងម៉ាក់ហើយសក់គាត់គឺហើមសំពងគឺចង់និយាយថាស្ងួតខ្លាំងមែនតើឥឡូវយើងធ្វើការអ៊ុតត្រង់ជាបាលឲ្យគាត់ហើយណាសរសៃសក់អលងលាស់ស្អាតបែបនេះតែម្ដងធានាឲ្យណាទុនអលងហើយធ្ងន់មានទម្ងន់ត្រង់ភ្លឹងតែម្ដងចាជាមួយនឹងការអ៊ុតព្យាបាលបច្ចេកទេសថ្មីពីហាងលក្ខណាសាឡនណាចាអញ្ចឹងឃើញថាថ្ងៃនេះគឺគាត់ហោះមកពីឆ្ងាយផងមកដល់ចាត់ការទៀតអង្គុយទាំងងក់ទាំងងុយទាំងម៉ាក់ទាំងកូនចាអញ្ចឹងនេះជាលទ្ធផលរបស់ក្មួយស្រីហើយចាំមើលតាមដានជាមួយនឹងលទ្ធផលរបស់ម៉ាក់ម្ដងចាអញ្ចឹងឃើញថាការអ៊ុតត្រង់បូកជាមួយព្យាបាលយើងគឺស្អាត100%បែបនេះជាមួយកាមេរ៉ាស៊ីនណាអត់មាន ED អត់មាន app អត់មានបាញ់ភ្លើងអីទាំងអស់ចា OK តោះបងប្អូនអរគ្នាឥឡូវយើងមកអ៊ុតលទ្ធផលបងស្រីវិញណាពីព្រឹកមិញក៏អញ្ជើញមកទាំងម៉ាក់ទាំងកូនទាំងក្មួយទៀតមកតាំងពីឯនាយសមុទ្រសរសៃសក់បងស្រីត្រូវទឹកផុយដាច់ហ្មងចាយើងមិនទាន់ធ្វើអីគ្រាន់តែត្រូវទឹកគឺផុយដាច់ហ្មងបងក៏ដឹងខ្លួនគាត់ហើយប៉ុន្តែថ្ងៃនេះគាត់ហោះតាំងពីនាយសមុទ្រមករលក្ខណាសាឡនណាឥឡូវនេះឃើញទេគាត់ឃើញខ្ញុំផុសតាម page ក៏អញ្ចឹងទៅគាត់មកដល់ហើយថ្ងៃហ្នឹងគឺគាត់មកដល់ហើយអញ្ចឹងគឺលទ្ធផលសក់គាត់ក៏ធ្ងន់តែម្ដងចាអញ្ចឹងគាត់យកកញ្ចប់ជាបាល3ដងយើងដាក់ពណ៌ជូនគាត់ចាជាប្រភេទពណ៌ហៃសូទៀតពណ៌ស្អាតខ្លាំងមែនតើបងគាត់ស្រឡាញ់ពេញចិត្តហើយអញ្ចឹងហើយសម្រាប់ការដាក់ពណ៌របស់យើងគឺយើងអត់ឲ្យមានបញ្ហាទៅដល់សរសៃសក់គាត់សំបីតែមួយសរសៃសក់ឯងចាដែលសរសៃសក់គាត់គឺមានសភាពខ្សោយស្រាប់ផងហ៎ចាឲ្យហើមសំពងប៉ុន្តែសម្រាប់ការព្យាបាលរយៈពេលកញ្ចប់3ដងនេះគឺនឹងធ្វើឲ្យសរសៃសក់បងស្អាតអលងជាងមុនធ្ងន់ជាងមុនមានសំណើមជាងមុនមានជាតិទឹកជាងមុនហើយអ្វីដែលសំខាន់គឺបាត់ហើមសំពងដែលដែលយើងបានឃើញរូបភាពមុនធ្វើពីព្រឹកមិញហើយហើយពណ៌ស្អាតទៀតពណ៌អាចារ្យបងគាត់ស្រឡាញ់ស្រឡាញ់ខ្លាំងខ្លាំងអរគុណបងហោះតាំងពីណាពីណីជានិស័យ។